ណាស់ណានាងមាសសុជាតាថាអតីតកាលគ្រាន់តែជាស្រមោលនៃបច្ចុប្បន្នកាលការចងចាំមួយនេះគឺទុកនៅក្នុងចិត្តនិងបេះដូងមួយជីវិតបងប្អូនជាទីគោរពរាប់អានអ្នកនាងមាសសុជាតាបើនៅពេលថ្មីថ្មីនេះធ្វើឲ្យមហាជនជាច្រើនពិតជាចង់ដឹងចង់ឮអំពីរឿងស្នេហារបស់អ្នកនាងជាមួយនឹងលោកសុវណ្ណរទ្ធីខ្លាំងណាស់តើមូលហេតុអ្វីបានដល់ថ្នាក់មិនអាចជួបគ្នាបានដែលលោកសុវណ្ណរទ្ធីលោកធ្លាប់បានអះអាងនៅពេលកន្លងទៅ ដោយសម្រាប់ទឹកភ្នែកដែលមនុស្សម្នាក់នេះហាក់បីដូចជាស្ថិតនៅក្នុងស្ថានភាពមួយលំបាកខ្លាំងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបើលោកគ្រាន់តែបង្ហើបបន្តិចបន្តិចតែប៉ុណ្ណោះពាក់ព័ន្ធជាមួយនឹងការឡាយរបស់ភារយានៅពេលកន្លងទៅរឿងអតីតប្តីដោយលោកបានបង្ហើបថាភារយារបស់លោកធ្លាប់ចូលក្លឹបធ្លាប់ប្រើប្រាស់ថ្នាំញៀនបើដែលជាប្រភេទថ្នាំកូវីនៅក្នុងក្លឹបនៅពេលដែលប្តីជាប់ពន្ធនាគារបើភារយារបស់លោកបានចូលក្ល
ត្រូវបានគេចាត់ទុកថាជាអ្នកដែលបានបំផ្លាញ ពាក់ព័ន្ធជាមួយនឹងបញ្ហានេះហើយមើលទៅបានជាលោកសវណ្ណរទ្ធីមិនអាចជួបប្រពន្ធបានពីព្រោះថាជារឿងមួយដ៏ឆ្អែតចិត្តដែលប្រពន្ធបានលើកឡើងថាចង់សុំលោកសវណ្ណរទ្ធីលែងនៅពេលដែលលោកកំពុងតែជាប់ពន្ធនាគារនោះពាក់ព័ន្ធជាមួយនឹងបញ្ហាអ្នកនាងមាសសុជាតាមួយរយៈចុងក្រោយនេះបានឡាយវីដេអូជាបន្តបន្ទាប់ទៅទូជឲ្យលោកសវណ្ណរទ្ធីជាស្វាមីមកដោះស្រាយជាមួយនឹងខ្លួនប៉ុន្តែរហូតមកទល់នឹងពេលនេះគឺមិនដ
បានមើលនៅក្នុងថ្ងៃខែដដែលនៅក្នុងឆ្នាំកន្លងទៅលោកសវណ្ណទ្ធីបើកំពុងស្ថិតនៅក្នុងពូនធនាគារនៅឡើយនៅពេលនោះអ្នកនាងមាសសុជាតាបានត្រឹមតែបង្ហោះសារលើកសរសើរស្វាមីនិងបង្ហាញពីភាពទុកសោករបស់ខ្លួនតែប៉ុណ្ណោះនៅក្នុងថ្ងៃទី 9 ខែមេសាឆ្នាំ 2021អ្នកនាងមាសសុជាតាបានចែករំលែកអមដោយរូបថតគ្រួសារដ៏មានសុភមង្គលកាលពីបាទប៉ុន្មានឆ្នាំមុននៅក្នុងថ្ងៃដដែលនិងខែដដែលនេះ ដែលដាក់ខอปชั่นថាអតីតកាលគ្រាន់តែជាស្រមោលនៃបច្ចុប្បន្នកាលការចងចាំមួយដែលមិនអាចបំភ្លេចបានចំពោះគ្រួសារដែលអ្នកនាងបានបង្ហោះកាលពីថ្ងៃទី 9 ខែមេសាឆ្នាំ 2021នេះការរៀបរាប់ទាំងទឹកភ្នែកសោកសង្រេងថាបងជាមេគ្រួសារទាំងមូលមិនថាតែប្អូនៗក្មួយៗកូនៗនិងបើក្រុមការងារចិត្ត 30ចូលបើគ្មានបងតើពួកគាត់នឹងទៅជាយ៉ាងណាអូនអាចនិយាយពាក្យថារឿងមកបានតែសម្រាប់ទឹកភ្នែកគឺអូនខាត់មិនបានឲ្យបើអូនតែដឹងខ្លួនតែម្ដងគឺអូនគិតដល់បងគ្រប់ពេលជាពិសេសគឺអូននិងកូនគឺតែងតែសួរបាននាំរកប៉ាថាតើបើអូនឆ្លើយ ជាមួយនឹងកូនយ៉ាងម៉េចស្រាប់គាត់យ៉ាងម៉េចកូនតូចនៅក្នុងពោះក៏ចិត្តបើសម្រាគឺត្រូវការបងមកមើលថែព្រោះមានតែបងម្នាក់គត់ដែលដឹងថាអូនជាមនុស្សដែលមានសុខភាពមិនសូវល្អនឹងត្រូវបើការបងតែម្នាក់ដើម្បីមើលថែនិងរក្សានោះសវណ្ណទ្ធីបើទោះបីជាមួយរយៈចុងក្រោយនេះពួកគេបានបង្ហាញតម្រុយបើប្រេះឆាគ្នាក៏ពិតមែនក៏ប៉ុន្តែយើងសង្កេតឃើញបើថាបើអនុស្សាវរីយ៍ល្អៗជាមួយនឹងគ្នានៅក្នុងអតីតកាលយ៉ាងច្រើនបើដែ
subscribe និង like